ជាពេលកំពុងជិះផាកម៉ានធ្វើដំណើរមកដល់ក្រុងស្វាយរៀងហើយចាហើយបងស្រីម្ដងរង្វាន់ម៉ូតូណាត់រីម២ក៏បងកំពុងផ្សាយផ្សាយកំពុងជិះផាកមែនទេបងចាមែនចាតែងសម្ងាត់កំពុងដែរតែមកកំពុងហីព្រោះទៅបានរង្វាន់ម៉ូតូហុកណាត់រីម៣ថ្មីជូនដល់បងស្រីលីផាកលីផាកចាដល់ពេលនេះប្រកួតរង្វាន់នៅទទួលអលអេឌី31ជូនដល់អ្នកលក់ផ្ទាល់ចាជីផាកជាតិនៃធម្មពល